សួស្តីអ្នកទាំងគ្នាអញ្ចឹងជាដំបូងគឺខ្ញុំលាបម៉ាស់ជាមុនសិនម៉ាស់ហ្នឹងគឺម៉ាស់យ៉ាអ៊ូលាបជាមួយនឹងតែបៃតងហើយលាបហើយយើងទុកវារយៈពេល20ទៅ30នាទីហើយបន្ទាប់មកទៀតគឺចាប់ផ្ដើមធ្វើការងារផ្សេងទៅគឺខ្ញុំស្រោចទុកការនៅមុខទេហើយខ្ញុំប្រើ spray បាញ់ហ្នឹងគឺដើម្បីកុំឲ្យវាអលិអលៈស្អកទឹកអីពេញមុខទេអញ្ចឹងណាចឹងយើងប្រើ spray បាញ់គឺវាងាយស្រួលជាងហើយបន្ទាប់ពីស្រោចទឹករួចគឺខ្ញុំទៅលុបមុខមួយទឹកចេញហើយដូរសម្លៀកបំពាក់ហើយនេះគឺជាឈុតរបស់ខ្ញុំហ្នឹងបន្ទាប់មកគឺចាប់ផ្ដើម make up ដំបូងគឺខ្ញុំប្រើ primer បន្ទាប់មកទៀតគឺខ្ញុំប្រើ foundation ហើយបន្ទាប់មកទៀតគឺខ្ញុំគូរចើមសិនចើមហើយបន្តមកទៀតគឺខ្ញុំពត់រំភ្នែកហើយលាប mascara ហើយក៏លាបពណ៌ក្រហមក្រហមលាបក្រែមអូខេ eyeliner អត់សូវចេះគូរទេណែអ្នកទាំងគ្នាចេះថែមក្រែមទៀតអូខេលាបត្បូងភ្នែកគូរ bling bling ខំភ្នែកតិចតិចហើយចុងក្រោយគឺ highlight ធ្វើសក់តិចតិចទៅអត់មានធ្វើសក់អីច្រើនទេអូខេវែករើសទឹកអប់ channelតោះខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើល Europatic នេះជាលើកទី1របស់ខ្ញុំមកដល់ទីនេះហើយពេលហ្នឹងអត់ដឹងថាទៅណាទៅណីទេនាំគេមើលប៉ុន្តែខ្លួនឯងអត់ដឹងថាមានអីខ្លះតោះជើងមានតែថតរូបលេងនេះរូបទី1រូបទី23 4 5អ្នកទាំងគ្នាតាមពិតខ្ញុំថតចង់100ប៉ុស្តិ៍តែខ្ញុំដាក់តែ5រូបអញ្ចឹងបន្តមកទៀតគឺខ្ញុំទៅចូលរួម Grand Opening របស់ Sing Cafe ជាមួយនឹង Car Care Service ដែលមានទីតាំងនៅទល់មុខច្រកចូលបូរីពេញហួតច្រក Pizza Company នេះជាទិដ្ឋភាពខាងក្រៅហើយយើងនឹងចូលទៅមើលខាងក្នុងទាំងអស់គ្នា Let's goហើយនេះគឺជាទិដ្ឋភាពខាងក្នុងរបស់ហាង Sing Cafe នៅទីនេះអ្នកទាំងគ្នាអាចយកយានយន្តរបស់អ្នកមកធ្វើការថែទាំហើយមានទាំងកាហ្វេឆ្ងាញ់ឆ្ងាញ់ញ៉ាំទៀតហើយនេះជាអាហារពេលល្ងាចរបស់ខ្ញុំចឹងជាចុងក្រោយខ្ញុំសូមអរគុណដល់អ្នកទាំងគ្នាដែលបានមើលវីដេអូមួយនេះរហូតដល់ចប់កុំភ្លេចចុច Like Share Subscribe ផងណាបាយបាយ